ជាថវិកានិងមានជាឆ្នាំពេទ្យជាចិត្តមានឆ្នាំពេទ្យខាងការចំនួន100ដុល្លារហើយជាជំនួយនឹងបញ្ចូលក្នុងកម្មវិធីបុណ្យអង្គកណ្ឌទាននៅក្នុងវត្តប្រាសាទស្មាតពងបាទនៅខាងជាប់ភ្នំដំរីរមៀលបាទចាស់ទៀតហ្នឹងគឺលោកយាយពីងហ៊ីមបាទបងស្រីលៀងគីម៉ូនិងស្វាមីកាវិនបាទដែលនៅខាងអូស្ត្រាលីបានចូលបច្ច័យ100ដុល្លារនិងឆ្នាំពេទ្យប្រពន្ធប្រអប់នេះបាទប្រអប់ចុះ សាជាតាមតាមផ្លូវមកតាមទៅក្នុងលោកចូលរួមពីចម្ងាយតាមរយៈការចាស់ទៀនលោកទាំងអស់នៅខាងអូស្ត្រាលីនេះណាលោកមានលោកយាយទៀនហ៊ឹមនិងបងស្រីនាងកំពូលស្វាមីទៀនហ៊ឹមបាទទៀនហ៊ឹមសូមឲ្យម្ចាស់ទៀនទាំងអស់បានសម្រេចគុណធម៌កាន់ទៅទទួលជួលជំនួសលោកតាលៀងលីលោកគួនលីមានឯកាទាំង7សម្ដានទាំងអស់ដែលបានចែកឋានទីលោកនឹងទៅសូមឲ្យលោកបានចែកអស់បានទទួលធានាឬក្នុងចាត់ទុកបានទទួលហើយបែរក្រោយឲ្យទៅទៅជាកិច្ចទូសម្បត្តិថ្ងៃនេះជាអគ្រូសាស្ត្រវត្តប្រាសាទស្មាតពរឬសូមជួយតាមពីឡាយវិញហើយតាមដល់លោកយាយទៀងហ៊ុនដល់ញោមស្រីលៀងកំពូលនិងស្វាមីឲ្យបានសេចក្តីសុខសេចក្តីចម្រើនតាមប្រកបពុទ្ធពលទាំង4អាយុវណ្ណៈសុខៈពលៈសំបែ